ត្រូវចម្រាញ់យកម្សៅមើមឈូកយកទៅសាងកាច់ខ្លួនឯងនឹងហើយ លោកចុកដៃតែលាងមើលឈូកតែអិចជើងអី អូមានតែស្អីអាចជើងតែទូចចាំតែទៀតរឿងក៏បាន ខ្ញុំអត់ស្គាល់លើកជើងលោកស្អាតឬមិនស្អាតទេអ្នកយកដៃញើសស្បោមែនទេ អឺអត់ទេគ្មានទេគ្មានទេជាម្សៅមើមឈូកតាឃើញដែរទេម្សៅមើមឈូកម្ សៅមើមឈូករួចរាល់ហើយ មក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 ម្នាក់បានមួយពំរូបណាចង់ថាម្នាក់បានមួយឆាប់ឡើងឆាប់ឡើងបើចាំព្រលឹងឲ្យលេខបាត់ទៅ ខ្ញុំจะរលាយវិញ រឿងច្រើនមែនអត់ពី បាក់ឆាប់មែនខាងឆប់ស្អាតអានេះស្អីគេ អេអរគុណហើយខំដដើរហ៎ទៅដឹងសោះ ដល់ពេលឆ្លាក់ហើយពេលសល់ចងចាំជ្រុំអស់មានគូព្រៀងជំនាញឆ្លាក់រូបរបស់គេក៏មិនអត់ដែរដល់អត់ចាប់តែម្ដងតែតើរឿងអត់នឹង អរគុណហើយសិស្សច្បងជ្រូក គុំទោសតាមសម្រាប់រីកាយធ្វើមិនដល់រួចទេ លោកទេវតាលោកបានប្រមូលកប់ឈឹងខាងមកទៅមករៀនប្រយុទ្ធនឹងសឹកកងប៉ានិងសមុទ្រខាងកើត កុំស្រន់ស្រោពួកនេះកំពុងតែជំនួយជាលោកបីសាយពួកគេម្នាក់ក៏ចេញមកមិនបានដែរសឹកកុំប៉ាម្នាក់គ្មានតែត្រូវព្រួយទេអ្នកទៅពីគូទៅមើលរបស់នេះវិញទៅតើដូចដែរទេ អើ សូមមករៀនច្បាស់ល្អ ប៉ុន្តែត្រូវតែដូចអាដាមមែនទេឲ្យស្អាតជាអាដាមបានអត់ មែនហើយម៉ែឪតែងចាកូនបានល្អត្រូវឬអត់ បើខ្ញុំខ្ពស់ជាក់ទី តែឲ្យសង្ហានឹងស្អាតជាងនេះ ពីក្រុមគឺគ្រឿងមកនិងមានសាច់ដុំ រត់ទៅមិនចេញណាគូ តែក៏ត្រូវគួរឲ្យស្រឡាញ់ដែរ ស្រុកមកដល់ចង់មកដល់ពីមិនវិញ រៀនខ្ពស់ជាក់ទី បងហាភាពសង្ហាបន្តិចបន្តួ គ្រឿង ច មកនិងមានសាច់ដុំ នឹងមានភាពគួរឲ្យស្រឡាញ់ ឲ្យធ្វើអី នៅតាមបេះដូងរបស់អញជុំ មិនបានយូរហើយមិនក៏មិនឲ្យខ្ញុំធ្វើអីខ្លួនឯងល្អបំផុត ហើយតែក៏មួយសម្បត្តិធំដែរយើងធ្វើឲ្យគេមុនសិនទៅចុះណា